លោកអ្នកបងប្អូនស្វាគមន៍មកកាន់ដំណាក់ព្រះជាអម្ចាស់សុខសប្បាយទាំងអស់គ្នាបាទសុខសប្បាយទាំងអស់គ្នាហ្នឹងហើយខ្ញុំចង់បង្ហាញលោកអ្នកបងប្អូនមើលរូបភាពនេះមួយបាទមានដែលឮគេនិយាយថាចោះទឹកអពើឡើងលើខ្លាដែរឮហ៎ដែរឮហ៎ចាស់លោកអ្នកបងប្អូនតាំងពីកើតដឹងក្តីមកដល់ថ្ងៃនេះមានដែរមានអារម្មណ៍ថាខ្លួនឯងធ្លាប់ស្រៀងគ្រាជាមួយអានឹងអត់ថាមើលមានទេមានទេនៅតែមិនទៅលើខ្លួនយើងនៅលើនោះបតោងនោះនោះបដហើយបតោងនោះមិនធំដល់ប៉ុណ្ណឹងមានទាំងពស់ផងបើឆ្លលដៃមកក្រុមតិចធ្លាក់មកកពើពងមួយពើពងឃើញសាច់បាត់ហើយហើយបើចោះទៅក្រុមនោះគឺអាតោនោះក៏ពងមើលឃើញទៀតហើយយើងសោះទៅជាសាច់របស់នេះសាច់របស់សัตว์ហ្នឹងហើយដល់ពេលខ្លះយើងតោងយូរមែនទែនមិនមិនអីគេតោងយូរមែនទែនមិនទៅតោងយូរមែនទែននឹងរួយដៃមែនទេរួយដៃទៅមិនទៅចុងបាទរួយដៃទៅវាអាចធ្លាក់ដែរចំណងជើងមេរៀនរបស់ខ្ញុំនៅថ្ងៃនេះនិយាយអំពីរបៀបយកឈ្នះលើសម្ពាធនៃជីវិតលោកអ្នកបងប្អូននៅក្នុងនាមជាអ្នកដើរតាមព្រះជាម្ចាស់ឲ្យការដើរតាមនេះកាន់តែមានប្រសិទ្ធភាពជាសាសរបស់ព្រះអង្គលោកអ្នកបងប្អូនសាសរបស់ព្រះអង្គបានប្រឈមមុខដូចជាអស់លោកអ្នកបងប្អូននៅក្នុងខ្ញុំពេលខ្លះសាសរបស់ព្រះអង្គប្រឈមមុខដូចជាអស់លោកអ្នកបងប្អូនបានឃើញរូបភាពដែលគេថាចោះទឹកទៅវាមានកពើនៅហ្នឹងឡើងលើមកខ្លាចាំស្វាគមន៍មិនដឹងជាទៅណាពេលខ្លះហាក់ដូចជាមានសម្ពាធនៃការស្ទះនៅក្នុងដំណើរជីវិតរឿងនេះមិនមែនជារឿងចម្លែកទេលោកអ្នកបងប្អូនរាប់ពាន់ឆ្នាំមកហើយដែលមនុស្សនៅលើផែនដីនេះបានរស់នៅហើយតែងតែជួបប្រទះជាមួយរឿងដដែលប៉ុន្តែព្រះជាអម្ចាស់ដែលជាព្រះដែលលោកអ្នកបងប្អូននៃខ្ញុំគោរពបម្រើគឺជាព្រះដែលមានឫទ្ធានុភាពមានអំណាចព្រះអង្គមានដំណោះស្រាយសម្រាប់ជួយអ្នកដែលស្ទះដោយនៅក្នុងរូបនេះនៅក្នុងព្រះគម្ពីរយ៉ូហានជំពូកទី16ខទី1ព្រះយេស៊ូវគ្រីស្ទបានផ្ដាំទៅសាសគឺពេលហ្នឹងគឺពេលដែលព្រះអង្គចិត្តត្រូវបានគេចាប់នៅពេលគេចាប់មិនចាំតែចាប់ដាក់គុកធម្មតាទេចាប់យកទៅសម្លាប់លោកអ្នកបងប្អូនគ្រប់គ្នាដឹងថាថ្ងៃស្លាប់ចិត្តចូលមកដល់ហើយគ្រប់គ្នាភ័យគ្រប់គ្នាតក់ស្លុតគ្រប់គ្នាខ្លាចលោកអ្នកបងប្អូនខ្លាចណាស់សេចក្តីស្លាប់ខ្ញុំចង់សួរលោកអ្នកបងប្អូននៅសំណួរមួយសូមឆ្លើយទាំងអស់គ្នាសួរប្រមាណអ្នកជាអ្នកជឿព្រះយេស៊ូវគ្រីស្ទនៅទីនេះបាទអរគុណច្រើនលោកអ្នកបងប្អូនហើយជឿព្រះអង្គគិតថាបានទៅឋានសួគ៌អត់បានទេបានទៅឋានសួគ៌ហ៎ហើយបើថាឋានសួគ៌ល្អអត់ចង់ទៅថ្ងៃនេះហ៎ចង់ទៅថ្ងៃហ្នឹងហ៎លោកអ្នកបងប្អូនចង់ហ៎បាទចង់ហ៎អត់តន់ទេអត់តន់ចង់ទៅថ្ងៃហ្នឹងយើងមានដូចថាកលឹះដោះសារថាទេព្រះអង្គទូបង្គំនៅមានប្រពន្ធនៅខ្ញុំនៅមានប្រពន្ធមានកូនមានក្រុមគ្រួសារលោកអ្នកបងប្អូនមានប្តីមានកូនហើយព្រះអង្គកំតន់អីកំតន់អីតែងតែមានការដោះសារថាកំតន់លោកអ្នកបងប្អូនសេចក្តីស្លាប់ធ្វើឲ្យមនុស្សតក់ស្លុតធ្វើឲ្យមនុស្សភ័យខ្លាចគ្រប់គ្នាព្រះយេស៊ូវគ្រីស្ទព្រះអង្គក៏តក់ស្លុតមួយចំនួនដែរនៅក្នុងអត្ថបទគម្ពីរបាននិយាយពីព្រោះវេទនាខ្លាំងមែនទែនតែព្រះអង្គថាសូមធ្វើតាមព្រះរិទ្ធិព្រះហឫទ័យព្រះបិតានៅកន្លែងនេះព្រះអង្គបានណែនាំប្រាប់ពុទ្ធសាសន៍របស់ព្រះអង្គថាខ្ញុំនិយាយសេចក្តីទាំងនេះប្រាប់អ្នករាល់គ្នាដើម្បីកុំឲ្យអ្នករាល់គ្នារវិតចិត្តងាកចេញពីជំនឿ
លោកអ្នកបងប្អូនពេលខ្លះនៅក្នុងការដើរតាមជំនឿយើងដើរតាមដើរតាមទៅពេលខ្លះយើងមើលឃើញជំនឿនឹងថាគ្រាន់តែជឿគ្រាន់ជឿដូចគេដូចឯងកុំរវិតចិត្តកុំងាកចេញពីជំនឿជំនឿទៅអីគឺជំនឿជឿទៅលើសមត្ថភាពដែលព្រះជាអម្ចាស់អាចជួយយើងបាននៅក្នុងគ្រប់កលៈទេសៈព្រះមិនមានព្រះបន្ទូលថាកុំអោយអ្នករាល់គ្នារវិតចិត្តងាកចេញពីជំនឿពេលខ្លះនៅពេលស្ថានភាពវាពិបាកពេកភ្លេចគិតរឿងជំនឿគឺនឹងអាចរវិតចិត្តព្រះយេស៊ូវគ្រីស្ទបានរាយប្រាប់ប្រាប់អញ្ចឹងដើម្បីការពារដើម្បីទប់ចិត្តសាសរបស់ព្រះអង្គទោះជាសាសរបស់ព្រះអង្គបានឃើញនៅទីសម្គាល់បានឃើញនៅការអស្ចារ្យជាច្រើនដែលព្រះអង្គបានតែងតែសម្ដែងនៅពីមុខគេផ្ទាល់គេផ្ទាល់ចូលរួមចំណែកនៅក្នុងព្រឹត្តិការណ៍ដែលព្រះអង្គទ្រង់ធ្វើការអស្ចារ្យប៉ុន្តែគេនៅតែស្រយុតចិត្តគេនៅតែបាក់ទឹកចិត្តលោកអ្នកបងប្អូនថ្ងៃនេះខ្ញុំជឿថាព្រះបន្ទូលនឹងជួយឲ្យលោកអ្នកបងប្អូនកាន់តែរឹងមាំខ្លាំងទៀតជាមួយនឹងព្រះអង្គជាមួយនឹងដំណើរជីវិតរបស់លោកអ្នកបងប្អូនយើងមើលតទៅទៀតបន្ទាប់ពីព្រះអង្គបានរាយដល់ព្រះអង្គត្រូវគេធ្វើអញ្ចេះត្រូវគេធ្វើអញ្ចេះត្រូវគេធ្វើអញ្ចេះបន្ទាប់មកស្រាប់ពពុះសះព្រះអង្គបានសួរនៅបាននិយាយទៅកាន់ព្រះអង្គនៅជំពូកដដែលខទី30អីលើនេះយើងខ្ញុំនឹងថាព្រះអង្គទ្រង់ឆ្វេងយល់គ្រប់សេចក្តីទាំងអស់មិនទាន់កាលនឹងកើតមានផងព្រះអង្គបានប្រាប់មុនអស់ហើយព្រះអង្គបានដឹងមុនចំពោះលោកអ្នកបងប្អូនខ្ញុំនៅពេលដែលយើងដឹងមុនគឺយើងត្រៀមត្រូវធ្វើនេះយើងត្រៀមត្រូវធ្វើនេះយើងត្រៀមធ្វើត្រៀមដើម្បីថ្ងៃនោះមកដល់គឺមិនភ្ញាក់ផ្អើលព្រះឆ្វេងយល់សេចក្តីទាំងអស់មិនបាច់មាននរណាទូលសួរព្រះអង្គឡើយហេតុនេះហើយបានជាយើងខ្ញុំជឿថាព្រះអង្គចេញមកពីព្រះអង្គម្ចាស់មែនចង់និយាយថាព្រះអង្គមកពីព្រះវរបិតាមែនព្រះអង្គជាព្រះជាអម្ចាស់មែនខ31ព្រះយេស៊ូវមានព្រះបន្ទូលទៅគេថាឥឡូវនេះអ្នករាល់គ្នាជឿខ្ញុំមែនឬថាគេជឿចឹងចង់បញ្ជាក់ថាជឿលើព្រះអង្គមែនឬពិតជាជឿលើព្រះអង្គមែនដែរឬទេព្រះអង្គសួរគេប៉ុន្តែពេលកំណត់មកដល់ថាឯងជឿលើខ្ញុំហ្នឹងណាប៉ុន្តែពេលកំណត់មកដល់គឺពេលនោះហើយដែលអ្នករាល់គ្នានឹងខ្ចាត់ខ្ចាយត្រូវខ្ចាត់ខ្ចាយម្នាក់ទៅតាមផ្លូវរៀងៗខ្លួនបោះបង់ចោលខ្ញុំឲ្យនៅម្នាក់ឯងលោកអ្នកមកបានចាំនៅអ្វីដែលខ្ញុំបានចែកចាយកាលមុនអំពីជីវិតរបស់លោកពេត្រុសនៅពេលបញ្ហាមកដល់ប្រឈមមុខនៅចំពោះមុខសម្ពាធនៅចំពោះមុខគេថាពេត្រុសនេះជាសិស្សរបស់ព្រះអង្គដែរថាទេអត់ទេអត់ទេពេត្រុសអត់ចង់ចូលរួមចំណែកនៅក្នុងព្រឹត្តិការណ៍ដ៏ឈឺចាប់អត់ចង់ទេពេត្រុសចង់ងាកចេញលោកអ្នកបងប្អូនបោះបង់ព្រះអង្គចោលព្រះអង្គថាអ្នកជឿមែនអ្នកជឿខ្ញុំឬប៉ុន្តែនៅថ្ងៃមួយមកដល់នោះអ្នកនឹងបោះបង់ខ្ញុំចោលឲ្យនៅតែម្នាក់ឯងខ្ញុំចង់ជម្រាបលោកអ្នកបងប្អូនទាំងអស់គ្នាថាទោះជាកលៈទេសៈយ៉ាងណាក៏ដោយសូមកុំបោះបង់ជំនឿចោលជាដាច់ខាតតទៅទៀតតាមពិតខ្ញុំមិននៅតែម្នាក់ឯងទេមានព្រះបិតាគង់នៅជាមួយខ្ញុំថាអត់មានម្នាក់ឯងទេនៅព្រះអង្គគង់នៅជាមួយខ្ញុំនិយាយប្រាប់ដូច្នេះដើម្បីឲ្យអ្នករាល់គ្នាបានប្រកបទៅដោយសេចក្តីសុខសាន្តចង់និយាយថាបើមើលទៅឆ្វេងមើលទៅស្ដាំមើលទៅជំនួយយើងគ្មានអ្នកណាមកគ្រប់គ្រងយើងគ្មានអ្នកណាមកកំសាន្តចិត្តយើងគ្មានអ្នកណាមកលើកទឹកចិត្តយើងតើលោកអ្នកបងប្អូនស្ថានភាពកើតមានអញ្ចឹងចំពោះយើងយើងត្រូវធ្វើយ៉ាងដូចម្ដេចព្រះអង្គបានប្រាប់ថាអត់អីទេព្រះវរបិតាអញ្ចឹងបានន័យថាខ្ញុំហេតុហាក់ដូចជានៅតែឯងតែព្រះវរបិតានៅជាមួយខ្ញុំអ្នករាល់គ្នាដែលរត់ចោលខ្ញុំសូមកុំភ្លេចព្រះអង្គក៏នៅជាមួយអ្នករាល់គ្នាដែរ
ព្រះអង្គប្រាប់គេថាព្រះអង្គបានមានព្រះបន្ទូលដូច្នេះដើម្បីឲ្យគេបានប្រកបទៅដោយសេចក្តីសុខសាន្តរួមជាមួយខ្ញុំអ្នករាល់គ្នាជួបទុក្ខវេទនានៅក្នុងលោកនេះប៉ុន្តែចូលមានសង្ឃឹមឡើងខ្ញុំឈ្នះលោកនេះហើយទាំងអស់គ្នាបានជួបជាមួយនឹងសម្ពាធជួបជាមួយនឹងបញ្ហានៃជីវិតនេះមែនសូមចាំថាខ្ញុំដែលជាព្រះរបស់អ្នកដែលមើលខុសមើលត្រូវដែលអ្នកជាអ្នកគង្វាលដ៏ល្អខ្ញុំបានឈ្នះលោកីយ៍នេះហើយសូមទុកចិត្តទៅលើខ្ញុំចុះនេះជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រះអង្គបានប្រាប់ពួកសាសន៍របស់ព្រះអង្គទៅនៅពេលដែលគេឃើញបទពិសោធន៍ល្អៗស្រាប់តែនៅពេលនេះមកដល់ពេលគេចាប់ព្រះអង្គមកដល់គេរន្ធត់ចិត្តគេភ័យរត់យកតែអាយុរៀងខ្លួនលោកអ្នកបងប្អូនហើយនឹងខ្ញុំជួបបញ្ហាជាមួយគ្នាតាំងពីកើតដឹងក្តីមកដល់ថ្ងៃដែលលោកអ្នកបងប្អូនមានអាយុប៉ុណ្ណេះប៉ុន្តែខ្ញុំចង់រំលឹកលោកអ្នកបងប្អូនថាលោកអ្នកបងប្អូនមានជ័យជំនះបានជាលោកអ្នកបងប្អូនមានជីវិតរស់ដល់ថ្ងៃនេះអេមែនអត់មានជ័យជំនះហើយហើយយើងបន្តមានជំនឿថាជីវិតនឹងបន្តមានជ័យជំនះលើសនឹងបន្តបន្តទៀតអេមែនអត់បន្តមានជ័យជំនះលើសពីនឹងតទៀតទៀតយើងមួយមើលក្នុងព្រះគម្ពីរ1កូរិនថូសជំពូក10ខទី13បានចែងថាគ្មានការល្បួងណាមួយកើតមានដល់បងប្អូនក្រៅពីការល្បួងដែលមនុស្សលោកតែងតែជួបប្រទះនោះឡើយព្រះជាម្ចាស់មានប្រតិស្មោះត្រង់ចង់និយាយថាអ្នកក៏ជួបខ្ញុំបើជួបប៉ុន្តែសូមកុំភ្លេចណាព្រះអង្គទ្រង់ស្មោះត្រង់ទ្រង់មិនបណ្ដោយឲ្យមានមកល្បួងបងប្អូនហួសពីកម្លាំងរបស់បងប្អូនទេពេលខ្លះលោកអ្នកបងប្អូននៅក្នុងជីវិតយើងណាយើងថាខ្ញុំអស់កម្លាំងហើយខ្ញុំទាល់ហើយខ្ញុំស្ងួតហើយខ្ញុំលែងមានគំនិតអីគិតទៀតខ្ញុំគិតលែងចេញហើយនេះខ្ញុំគិតលែងចេញហើយលោកអ្នកបងប្អូនពេលខ្លះអញ្ចឹងតើអត្ថបទគម្ពីរបានចែងថាព្រះអង្គមិនអនុញ្ញាតលោកអ្នកបងប្អូនសូមចាំនៅពេលដែលជួបប្រទះជាមួយឧបសគ្គសូមចាំថាព្រះអង្គមិនអនុញ្ញាតអ្នកដែលអនុញ្ញាតជាព្រះអង្គអនុញ្ញាតឲ្យលោកអ្នកបងប្អូនឆ្លងកាត់ស្ថានភាពមួយចំនួនមើលទៅហាក់ដូចជាតានតឹងប៉ុន្តែសូមចាំថាព្រះអង្គមិនអនុញ្ញាតឲ្យសេចក្តីល្បួងឲ្យបញ្ហានេះចូលមកក្នុងជីវិតរបស់លោកអ្នកបងប្អូនហោះអំពីលទ្ធភាពដែលលោកអ្នកបងប្អូនអាចទ្រាំទ្របាននោះឡើយអេមែនអត់អេមែនអត់មិនអនុញ្ញាតឲ្យហួសទេលោកអ្នកបងប្អូនចឹងកម្រិតនៃការហួសនឹងមិនទៅរួចទេដោយសារមានព្រះដែលមានអំណាចដោយសារព្រះដែលមានឫទ្ធានុភាពថានេះអានេះជាកូនខ្ញុំព្រះអង្គប្រាប់អរិយនេះជាកូនយើងហាមធ្វើទុកបុកម្នេញធ្វើឲ្យកូនយើងបានបាក់ជំនឿបានបាត់ទៅបាក់កម្លាំងលែងទៅរួចធ្វើអត់បានទេព្រោះមានយើងជាអ្នកមើលខុសមើលត្រូវលើកូនយើងអេមែនអត់លោកអ្នកបងប្អូនហួសកម្លាំងរបស់បងប្អូនទេប៉ុន្តែនៅពេលបងប្អូនជួបការល្បួងប្រងនឹងប្រទៀនមធ្យោបាយឲ្យបងប្អូនចេញរួចនឹងអាចទ្រាំទ្របានអេមែននៅពេលដែលជួបសូមចាំថាប្រងផ្ទាល់ប្រងប្រទៀនឲ្យលោកអ្នកបងប្អូនពាក្យថាម៉េចឲ្យលោកអ្នកបងប្អូនម៉េចគេចេញស្អីចេញរួចហើយនឹងអាចទ្រាំទ្របានផងនេះជាព្រះបន្ទូលរបស់ប្រងបងលោកអ្នកបងប្អូនបានមើលរឿងនៅក្នុងព្រះគម្ពីរយ៉ូហានជំពូកទី16ឃើញថាគឺព្រះអង្គបានរាយរាប់ប្រាប់ហោហាយមកព្រះអង្គបន្តិចទៀតនឹងគេមកធ្វើអញ្ចេះដាក់ព្រះអង្គគេមកធ្វើអញ្ចោះដាក់ព្រះអង្គបន្តិចទៀតនឹងខ្ញុំត្រូវបានគេចាប់ទៅសេះតែសុំកុំភ្លេចមានព្រះខ្ញុំទៅមែនខ្ញុំទៅព្រះវរបិតាខ្ញុំមែនប៉ុន្តែមានព្រះដ៏ជួយការពារព្រះអង្គបានប្រទានព្រះមកអង្គទៀតមកជួយមើលខុសមើលត្រូវមកជួយមើលថែរក្សាដល់អស់លោកអ្នកបងប្អូនហើយនឹងខ្ញុំព្រះអង្គបានប្រាប់អំពីទុក្ខវេទនាដែលព្រះអង្គជួបនៅពេលខាងមុខ
យូហានទី17ចំពុកទី17ព្រះអង្គបានប្រាប់ថានៅពេលដែលជួបជាមួយនឹងទុក្ខវេទនានៅពេលជួបជាមួយនឹងបញ្ហានៅពេលជួបជាមួយនឹងការបៀតបៀននៅពេលដែលគេមើលងាយអ្នកនៅពេលគេដាក់អ្នកចូលទៅក្នុងស្ថានភាពដែលលំបាកមែនទែនសូមចាំសូមកុំឲ្យបែកបាក់គ្នាឲ្យសោះវ៉ាវយូហាន17ព្រះអង្គបានសូមឲ្យគេដែលជាសិស្សរបស់ព្រះអង្គជាអង្គតែមួយជាមនុស្សតែមួយជាមនុស្សដែលមានជំនឿតែមួយលោកអ្នកបងប្អូននៅពេលដែលមនុស្សមានបញ្ហាជាទម្លាប់មនុស្សតែមានការបែកបាក់គ្នាឆ្លោះទាស់តែងគ្នាជាជាងការបង្រួបបង្រួមគ្នានៅពេលដែលមានបញ្ហាមនុស្សអត់បានតែមួយទេព្រះអង្គបានប្រាប់ថាបញ្ហានឹងមកដល់ប៉ុន្តែសូមឲ្យទាំងអស់គ្នាតែជាមួយមនុស្សតែមួយជំនឿតែមួយធ្វើការតែមួយជាមួយគ្នាដល់ចំពុកទី18ព្រះអង្គត្រូវបានគេចាប់មែនគេចាប់ព្រះអង្គបានហើយមានគេលោកអ្នកបងប្អូនគេក្បត់ព្រះអង្គសិស្សរបស់ព្រះអង្គក្បត់ព្រះអង្គសិស្សរបស់ព្រះអង្គលែងទទួលស្គាល់ព្រះអង្គដល់ចំពុកទី19យូហានគឺព្រះអង្គដែលជាវីរបុរសរបស់ពួកសាសវីរបុរសរបស់អ៊ីស្រាអែលជាអ្នកព្យាបាលជំងឺជាអ្នកដែលប្រោះមនុស្សស្លាប់នៅអ៊ីស្រាអែលឲ្យរស់ឡើងវិញត្រូវបានគេយកទៅឆ្កាងយកទៅឆ្កាងសេចក្តីសង្ឃឹមរបស់គេបានបាត់គឺព្រះអង្គបានស្លាប់លោកអ្នកបងប្អូនកន្លែងនេះគឺយើងមើលមើលទៅហាក់ដូចជាទំនុកចិត្តទំនុកចិត្តជំនឿជំនឿសេចក្តីសង្ឃឹមសេចក្តីសង្ឃឹមពេលនេះគឺធ្លាក់គ្រឹបព្រះអង្គបានប្រាប់មុនថាព្រះអង្គបានឈ្នះលោកីយ៍នេះហើយមកដល់ចំពុកទី20គឺព្រះអង្គមានព្រះជន្មរស់ឡើងវិញលោកអ្នកមកសំទះដៃសរសើររំកាំងព្រះអង្គសេចក្តីស្លាប់មិនអាចទប់ស្កាត់ព្រះអង្គជាប់សេចក្តីសង្ឃឹមដែលគេបានបាត់ត្រូវបានមានសេចក្តីសង្ឃឹមឡើងវិញជំនឿដែលគេមើលថាទៅលែងរួចហើយតែមានសេចក្តីសង្ឃឹមឡើងវិញដោយសារតែព្រះអង្គគឺជាព្រះ 100% ជុំចង់រំលឹកលោកអ្នកបងប្អូននៅព្រឹកនេះនៅពេលដែលលោកអ្នកបងប្អូនមានវិបត្តិឬក៏មានសម្ពាធនៃជីវិតជុំចង់លើកទឹកចិត្តលោកអ្នកបងប្អូននៅកិច្ចការមួយចំនួនដែលលោកអ្នកបងប្អូននិងខ្ញុំមិនត្រូវធ្វើជាដាច់ខាតចំណុចទី1មិនត្រូវធ្វើគឺហាមអនុញ្ញាតឲ្យជីវិតនេះមានការបែកអារម្មណ៍លោកអ្នកបងប្អូនពាក្យថាបែកអារម្មណ៍បានន័យថាម៉េចយើងចង់ធ្វើដំណើរទៅទិសដៅនេះប៉ុន្តែការបែកអារម្មណ៍គឺនាំឲ្យយើងធ្វើដំណើរផ្លូវវាងឧទាហរណ៍នៅពេលខ្ញុំពន្យល់លោកអ្នកបងប្អូនលោកអ្នកបងប្អូននឹងយល់ការបែកអារម្មណ៍នាំឲ្យលោកអ្នកបងប្អូនដើរផ្លូវវាងដើរវាងចុះវាងឡើងមកចាប់ផ្ដើមនៅចំណុចដដែលឲ្យបន្តដំណើរទៅមុខទៀតឧទាហរណ៍ថានៅពេលដែលមានសម្ពាធពេលខ្លះមនុស្សអនុញ្ញាតឲ្យកំហឹងកំហឹងរបស់ខ្លួនឯងនឹងពុះកញ្ជ្រោលខ្លាំងពេកលោកអ្នកមកបណ្ដាលឺខ្មែរគេនិយាយថាម៉េចដែរខឹងម៉េចដែរខឹងណាស់និយាយថាម៉េចដែរខឹងខុសខឹងខូចខឹងខាតមែនអត់មែនអត់បើសិនជាលោកអ្នកបងប្អូនមិនប្រយ័ត្នកំហឹងនឹងធ្វើឲ្យលោកអ្នកបងប្អូនចូលទៅកាន់ស្ថានភាពដែលយ៉ាប់ជាងមុនហើយក្រោយមកមកវិលមកកន្លែងដើមចាប់ដើមសុំទោសគេចាប់ដើមនៅពេលយើងខឹងជាមួយនរណាម្នាក់យើងពិបាកនិយាយជាមួយគេយើងនឹងមានអារម្មណ៍ថាសម្ពាធមានរណាំងរវាងយើងជាមួយនរណាដែលយើងចង់និយាយជាមួយអរិយបានធ្វើឲ្យយើងមានកំហឹងខឹងខ្លួនឯងយើងឆេវឆាវយើងប្រើពាក្យអសុរោះអីផ្សេងផ្សេងអត់កើតទេការមួយទៀតដែលអត់ត្រូវធ្វើមិនត្រូវបន្ទោសអ្នកដទៃឡើយ
ជួនកាលបន្ទោសអ្នកដទៃដើម្បីខ្លួនឯងមានអារម្មណ៍ល្អបន្ទោសអ្នកដទៃក៏មិនត្រឹមត្រូវដែរកាលណាបន្ទោសអ្នកដទៃយើងអត់ទទួលខុសត្រូវនៅកំហុសរបស់ខ្លួនយើងនឹងមិនអាចរៀនអីបានពីកំហុសរបស់ខ្លួនទេអត់អាចធ្វើអញ្ចឹងបានទេមួយទៀតអ្វីដែលយើងមិនត្រូវធ្វើកុំបន្ថែមស្នេហាថែមទៀតបើមានស្នេហាមួយហើយបើមានប្រពន្ធមានប្តីហើយកុំបន្ថែមទៀតបន្ថែមទៀតតិចលុយជាប់ចំណងបាទខ្ញុំឃើញអ្នកខ្លះគេបាយអារម្មណ៍បាទបាយអារម្មណ៍ដែលមានបញ្ហាអញ្ចឹងទៅខ្ញុំកំសាន្តចិត្តទេអូនអើយបងទៅមកសុបាយទេតើបងសុបាយចប់បងមើលអូនឯងវិញហើយបាទមិនទេលោកអ្នកបងប្អូនឯងកុំបន្ថែមសេចក្តីស្នេហាថែមទៀតខ្លាចក្រែងលោអរិយបណ្ឌិតអន្តៈយើងជាប់យើងចេញមិនរួចអន្តៈអរិយយើងគិតថាមិនអីទេខ្ញុំអាចចេញរួចកុំឲ្យសោះលោកអ្នកបងប្អូនការបន្ថែមស្នេហានឹងគ្រោះថ្នាក់ណាស់មែនទេបាទជួនកាលបរោះលោកអ្នកបងប្អូនគិតថាមិនអីទេយើងជាមនុស្សប្រុសយើងទៅទៅយើងសុបាយទៅយើងមករកពុនយើងវិញទៅមិនស្រួលអញ្ចឹងទេបាទមិនស្រួលទេខ្ញុំអរគុណព្រះអង្គដែលព្រះអង្គតែងឲ្យជួយឲ្យមានជ័យជំនះហើយមួយទៀតលោកអ្នកបងប្អូនកុំអនុញ្ញាតឲ្យខ្លួនឯងពាក់ពន្ធជាមួយនឹងអ្វីដែលហៅថាជាលក្ខណៈអហភាសក្តីលេងល្បែងស៊ីសងក្តីកតោទៅចាក់មួយដៃពីរដៃឲ្យធូរអារម្មណ៍ទៅចាក់មួយដៃពីរដៃធូរអារម្មណ៍នឹងអស់លុយតាលោកអ្នកបងប្អូនយកលុយនឹងមកទុកធ្វើអីទៀតវាល្អជាងថាខ្ញុំប្រឹងរហត់យូរហើយខ្ញុំទៅមកយប់ទៅទៅលេងល្បែងមកយប់ទៅទៅកំសាន្តបន្តិចសិនទៅអត់អាចធ្វើអញ្ចឹងបានទេអានឹងសុទ្ធតែជាចំណងអូខ្ញុំគិតហូបស្រាអូវាបន្ធូរអារម្មណ៍តិចទៅអ្នកខ្លះទៅហូបស្រានោះមិនបន្ធូរអារម្មណ៍ទេអស់ទាំងលុយខាត់ទាំងពេលហើយបើសិនហូបជ្រុលពេលយប់មកវិញបលិះផាទៀតព្រោះផឹកស្បឹងបើកបោអត់ត្រឹមត្រូវព្រោះបលិះចង់ការពារប្រជាជនឲ្យមានសុវត្ថិភាពល្អដែរមិនតាមប៉ុណ្ណឹងបើបើកប៉ះពៀគេទៀតជួសជុលឡានផងយកលុយទៅសងគេទៀតសុទ្ធតែជាអន្តៈដែលអរិយបណ្ឌិតលោកអ្នកបងប្អូនអរិយបណ្ឌិតចឹងលោកអ្នកបងប្អូនអាស្ថានភាពអស់ទាំងនឹងសូមកុំដើរវៀងសូមកុំអនុញ្ញាតឲ្យអរិយសត្វតាំងបាននាំលោកអ្នកបងប្អូនឲ្យដើរផ្លូវវៀងចុះវៀងឡើងមកដល់កន្លែងដើមចាំដើរបន្តតដំណើរទៅទៀតអត់ខាតទេអត់ខាតទេត្រូវតែឈរនៅកន្លែងហ្នឹងកុំឲ្យអរិយនាំឲ្យយើងបែកអារម្មណ៍លោកអ្នកបងប្អូនខ្ញុំជឿថាវីរៈបរោះដែលជាវីរៈបរោះអាចចេញពីជីវិតសូន្យបានដែលជាវីរៈនារីអាចចេញពីជីវិតសូន្យបានថាំងជីវិតគ្មានអីសោះលោកគ្រូខ្ញុំគ្មានអីទេអត់មានអីមិនមានតែជីវិតតែមួយនឹងក៏បានដែរបើតាំងចិត្តថាខ្លួនជាវីរៈបរោះវីរៈនារីបន្តដំណើរតទៅមុខទៀតគាត់នឹងបន្តដើរទៅដល់ទីដៅរបស់គាត់ប្រសិនបើគាត់តាំងចិត្តថាគាត់ជាវីរៈបរោះវីរៈនារីបើសិនមិនតាំងចិត្តទេតើតាមគេតាមឯងហ្នឹងតាមសមាជីវោទៅហោជីវិតនាំយើងទៅកន្លែងណាទៅកន្លែងហ្នឹងអត់ទេលោកអ្នកបងប្អូនអត់អាចអនុញ្ញាតឲ្យជីវិតនេះទៅតាមសមាជីវោទៅតាមដំណើរគេមិនអើតាមដំណើរគ្រូអើយធ្វើមិនទេគេឯងតាមនងទៅអត់កើតទេលោកអ្នកបងប្អូនលោកអ្នកមូនត្រូវតែមានចំហនៅក្នុងជីវិតជាចំហដែលព្រះចောင်းម្ចាស់បានដាក់នៅក្នុងជីវិតរបស់លោកអ្នកបងប្អូនហើយខ្ញុំឲ្យបន្តដំណើរតទៅមុខទៀតទោះជាកលៈទេសៈនៅពីមុខយើងលំបាកយ៉ាងណាក៏ដោយជាវីរៈបរោះជាវីរៈនារីអាចចេញពីជីវិតសូន្យបានមែនអត់លោកអ្នកបងមែនអត់នៅពេលដែលសម្ពាធរបស់លោកអ្នកបងធំប៉ុណ្ណាក៏ដោយ
អ្វីមួយដែលខ្ញុំចង់លើកទៅចិត្តសូមឲ្យលោកអ្នកបងប្អូនចាំថាវានឹងមានសេចក្តីសង្ឃឹមខ្ញុំជឿជាក់ថាសម្ពាធនេះបញ្ហានៃជីវិតនេះខ្ញុំនឹងចេញរួចនៅថ្ងៃណាមួយវាអាចសប្តាហ៍នេះវាអាចខែក្រោយវាអាចឆ្នាំក្រោយយើងមិនបាក់ទឹកចិត្តសោះឡើយអេមែនលោកអ្នកបងប្អូនអេមែនបាទអញ្ចឹងធ្វើម៉េចលោកអ្នកបងប្អូននៅពេលដែលលោកអ្នកបងប្អូនមានសម្ពាធតែដំណោះស្រាយត្រូវដោះស្រាយដោយរបៀបម៉េចដំណោះស្រាយទី1ដើម្បីដោះស្រាយសម្ពាធគឺយកជង្គង់លោកអ្នកបងប្អូនទៅដោះស្រាយជាមួយនឹងសម្ពាធនោះអតិថានអតិថានទៅកាន់ព្រះជាម្ចាស់សុំវិធីសាស្ត្រដើម្បីប្រងវិធីសាស្ត្រនៅលើផែនដីនេះជួនកាលយើងអស់លទ្ធភាពដើម្បីរកមើលវិធីសាស្ត្រហើយរកច្រកនេះក៏មិនកើតរកច្រកនោះក៏មិនកើតយើងត្រូវតែរកវិធីសាស្ត្រមកពីឋានសួគ៌សម្រាប់ដោះស្រាយជាមួយបញ្ហាដែលយើងជួបប្រទះលោកអ្នកបងប្អូនអេមែនអត់អេមែនអត់ត្រូវរកវិធីសាស្ត្រយុទ្ធសាស្ត្រមកពីឋានសួគ៌តាមរយៈការអធិដ្ឋានសូមអន្តរាគមដែលមកពីព្រះជាម្ចាស់មានពេលមួយនៅក្នុងអត្ថបទគម្ពីរលោកអ្នកមកខ្ញុំចង់សួរមួយមុននឹងខ្ញុំនិយាយរឿងនេះមានដល់ថ្ងៃណាមួយនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនពេញមួយថ្ងៃគឺអត់បានការសោះដែលមានអត់ដែលមានអត់តាំងពីព្រលឹមភ្ញាក់ឡើងរហូតដល់ម៉ោងចូលគេងយើងបកប្រឡប់មើលអូមួយថ្ងៃហ្នឹងអត់បានការសោះមានវីរៈបុរសរបស់អ៊ីស្រាអែលឈ្មោះដាវីតដាវីតគាត់រត់ចេញពីប្រទេសរបស់គាត់ទៅនៅប៉ាឡេស្ទីនដើម្បីជ្រកកោនគេចផុតអំពីស្រេចសូលតាមសម្លាប់នៅជាមួយគេលោកអ្នកមុនអ្នកដែលធ្លាប់នៅជាមួយគេណាតែនៅផ្ទះគេយើងចង់យកចិត្តម្ចាស់គេមែនអត់នៅផ្ទះមួយនរណាគេយើងចង់យកចិត្តម្ចាស់ផ្ទះហ្នឹងដាវីតនិងក្រុមគ្រួសារនិងពួកទាហានរបស់គាត់ទៅនៅប៉ាឡេស្ទីនតែនៅមួយគេហ្នឹងគឺចង់យកចិត្តគេចង់យកចិត្តស្ដេចចង់យកចិត្តទាហាននឹងប៉ាឡេស្ទីនមានសត្រូវរបស់គេគេត្រូវទៅធ្វើសង្គ្រាមដាវីតនាំទាហានរបស់គាត់ទៅជាមួយទាហានដើម្បីទៅបង្ហាញចិត្តភក្តីភាពទៅកាន់ស្ដេចប៉ាឡេស្ទីនថាណែខ្ញុំនឹងពួកទាហានរបស់ខ្ញុំសត្រូវរបស់ស្ដេចក៏ជាសត្រូវរបស់យើងដែរយើងចង់វាយជាមួយសត្រូវនេះយើងចង់ការពារចង់ការពារប៉ាឡេស្ទីនដែរលោកអ្នកបងប្អូនដល់ពេលទៅនាំទាហានទៅគេអត់ទទួលគេនិយាយថាអូអ្នកនឹងនៅស្រុកអ៊ីស្រាអែលគេនិយាយថាម៉េចទេស្ដេចសូលបានសម្លាប់សត្រូវអស់រាប់ពាន់អ្នករីឯដាវីតវិញបានសម្លាប់សត្រូវអស់រាប់ម៉ឺនអ្នកបើសិនជាយើងអនុញ្ញាតឲ្យដាវីតមកនៅក្នុងជួរតបយើងតិចដាវីតនឹងតបរបស់គាត់ងាកក្រោយសម្លាប់ពួកយើងចោលអស់កុំឲ្យគាត់ទៅសមរភូមិអញ្ចឹងអត់បានទៅទេក៏នាំទៅហ៊ានមកដល់ផ្ទះវិញចេញពីផ្ទះទៅជួយគេស្រាប់មកដល់ផ្ទះវិញអត់ឃើញផ្ទះសោះអត់ឃើញបងប្អូនអត់ឃើញប្រពន្ធកូនអត់ឃើញប្រពន្ធកូនអត់ឃើញរបស់របស់ប្រធានអស់រលីងអស់រលីងលោកអ្នកបងសាសម័យយើងធ្លាប់នៅភូមិណាមួយចឹងស្រាប់តែយើងចេញពីភូមិទៅយកមកដល់ភូមិវិញអស់មនុស្សនៅក្នុងភូមិអស់គោអស់ជ្រូកអស់មាន់រលីងមនុស្សនៅក្នុងភូមិសូម្បីតែម្នាក់អត់មានផងលោកអ្នកបងប្អូនពេលនឹងគឺតាហានមកដល់ដាវីតមកដល់គឺបាក់ទឹកចិត្តទាំងអស់គ្នាឯណាទៅក្រុមគូសារបស់យើងលោកដែលមកប្រឹងរោប្រឹងធ្វើហត់នឿយដើម្បីក្រុមគ្រួសារមែនអត់មែនអត់ដើម្បីក្រុមគ្រួសារស្រាប់តែមកដល់ផ្ទះអត់ឃើញក្រុមគ្រួសារលេងគេគ្រប់គ្នាទៅដល់សាដាវីតឯងហ្នឹងនាំយើងទៅធ្វើសង្គ្រាមគឺយើងចេញពីក្រុមគ្រួសារយើងគេមកគេនាំមកយកក្រុមគ្រួសារយើងទៅបាត់គ្រប់គ្នាមានបំណងចង់សម្លាប់ដាវីតតែចំពោះ1សាមយ៉ា30ខទី6ថាពេលនោះដាវីតមានទុកកង្វល់យ៉ាងខ្លាំងព្រោះអស់អ្នកនៅជាមួយលោកគិតគ្នាចង់យកដុំថ្មគប់សម្លាប់លោក
្បិតម្នាក់ឈឺចាប់នៅក្នុងចិត្តដោយព្រួយបារម្ភកូនប្រុសកូនស្រីរបស់ពួកគេលោកអ្នកបងប្អូនអើយនៅពេលដែលយើងទៅធ្វើការធ្វើងារទៅកន្លែងណាហត់នឿយមកដល់ផ្ទះយើងឃើញមុខប្រពន្ធឃើញមុខប្តីឃើញមុខកូនមានអំណរមែនតើមែនអត់កូនរត់មកអោបមកថើបអីចឹងទៅមានអំណរណាស់ស្រាប់តែមកដល់អត់ឃើញមកដល់អត់ឃើញអត់ឃើញយើងគេខឹងគេខឹងខ្លាំងមែនតើបាទកូនប្រុសកូនស្រីគេនៅណាប៉ុន្តែប្រងម្ចាស់ជាព្រះរបស់លោកដាវីតប្រទានឲ្យលោកមានកម្លាំងចិត្តឡើងវិញមានកម្លាំងចិត្តឡើងវិញនៅកណ្ដាលព្យុះសង្គ្រាមនៃជីវិតការបកប្រែមួយទៀតថានៅពេលមានបញ្ហាសពបែបសពយ៉ាងហ្នឹងដាវីតទៅដល់ដាវីតបាក់ទឹកចិត្តដូចគ្នាប៉ុន្តែដាវីតគាត់បានលើកទឹកចិត្តខ្លួនឯងនៅក្នុងព្រះម្ចាស់លោកដាវីតលើកទឹកចិត្តខ្លួនឯងថាខ្ញុំធ្វើមិនបានមែនប៉ុន្តែដោយតាមជំនួយដែលមកពីព្រះជាម្ចាស់ខ្ញុំជឿថាខ្ញុំអាចធ្វើបានខ្ញុំអាចធ្វើបានគ្រប់កិច្ចការទាំងអស់លោកដាវីតក៏មានប្រសាសន៍ទៅកាន់ពួកបូជាចារអូអូមីថាជាកូនរបស់លោកអូហ៊ីម៉ាឡេកថាសូមយកអាវអេផូតមកឲ្យខ្ញុំលោកអូមីថាក៏ទៅយកអាវអេផូតមកជូនអាវអេផូតនេះលោកអ្នកបងប្អូនជាអាវមួយដែលគេពាក់ដើម្បីដាក់ចូលសម្រាប់ជាអិរិយាបថពេលអាវនឹងដាក់ចូលអិរិយាបថនៃការចូលទៅកាន់ព្រះជាម្ចាស់នេះអាវអេផូតនេះបើលោកអ្នកបងប្អូនមានពេលទៅមើលអត្ថបទគម្ពីរនិយាយពីទីតាំងផ្សេងផ្សេងនៃអាវអេផូតនោះគេចង់និយាយថាពងតែមានបញ្ហាអត់យកអីគឺទៅអធិដ្ឋានសិនយកអាវអេផូតមកឲ្យខ្ញុំដាក់អេរិយាបថនៃការថ្វាយបង្គំនៃការអធិដ្ឋាននៃការចូលទៅកាន់ព្រះជាម្ចាស់នៃការសុំយោបល់ពីការអន្តរាគមន៍ពីឋានសួគ៌ជាមុនសិនលោកក៏យកអាវអេផូតមកពាក់ហើយគេយកមកឲ្យលោកពាក់លោកដាវីតបានបន្ទាប់ពីពាក់ហើយលោកដាវីតទូលសួរព្រះអម្ចាស់ថាប្រសិនបើទូបង្គំដេញតាមពួកចោរនោះតើទូបង្គំតាមទាន់ឬទេព្រះអម្ចាស់មានព្រះបន្ទូលថាចូលដេញតាមពួកគេចុះអ្នកនឹងតាមតន់ព្រមទាំងរំដោះអស់អ្នកដែលគេគីយកទៅនោះឲ្យបានមកវិញផងលោកអ្នកបងប្អូននៅពេលហ្នឹងនៅពេលលោកអ្នកបងប្អូនទៅវិញអានអត្ថបទគម្ពីរហ្នឹងគឺថាយ៉ាប់ហត់ខ្លាំងមែនទែនធ្វើដំណើរផ្លូវឆ្ងាយដោយថ្មើរជើងស្ទើរមកដល់កន្លែងនេះហត់ខ្លាំងមែនទែនកំពុងតែហត់មកដល់កន្លែងនឹងយំអស់កម្លាំងនឹងយំអស់ទឹកភ្នែកនឹងយំមកដល់ពេលហ្នឹងបាក់ទឹកចិត្តអស់រលីងគឺជីវិតបានចូលដល់ចំណុចសូន្យដូចខ្ញុំបាននិយាយនឹងជាវីរៈជនវីរៈនារីអាចចេញរួចពីចំណុចសូន្យឲ្យខ្លាយទៅវីរៈជនវីរៈនារីឡើងវិញបានមែនទេដាវីតដល់ចំណុចសូន្យក៏ដល់កន្លែងទៅនឹងតែគាត់បានសួរព្រះអង្គព្រះអង្គថាចេញទៅអ្នកនឹងទៅតាមគេតន់លោកអ្នកបងប្អូនរឿងនេះក៏បានកើតឡើងដល់ព្រះយេស៊ូវគ្រីស្ទដែរនៅពេលដែលគេចាប់ព្រះយេស៊ូវគ្រីស្ទលោកអ្នកបងប្អូនគេចិត្តពេលដែលគេចាប់ព្រះយេស៊ូវគ្រីស្ទមកដល់លោកអ្នកបងប្អូនព្រះអង្គមានអារម្មណ៍ព្រះអង្គដឹងព្រះអង្គមានអារម្មណ៍ប៉ះពាល់សម្ពាធនៃផ្លូវចិត្តខ្លាំងមែនទែនម៉ាថាយ26:39បានចែងថាព្រះអង្គយាងទៅមុខបន្តិចក្រាបព្រះភ័ក្រដល់ដីទូលអង្វរថាអោព្រះម្ចាស់ហើយប្រសិនបើបានសូមឲ្យពេញនៃទុក្ខលំបាកនេះចេញឆ្ងាយពីទូបង្គំទៅថាវាមើលទៅវាពិបាកមែនទែនប៉ុន្តែសូមកុំធ្វើតាមបំណងទូបង្គំឡើយគឺសូមឲ្យបានសម្រេចតាមព្រះហឫទ័យរបស់ព្រះអង្គវិញព្រះអង្គយាងទៅរកពួកសិស្សឃើញគេកំពុងតែដេកលក់ព្រះអង្គមានព្រះបន្ទូលទៅកាន់ពេត្រុសថា
អ្នករាល់គ្នាមិនស៊ូទ្រាំទាំងប្រុងស្មារតីជាមួយខ្ញុំសំបីតែ1ម៉ោងក៏មិនបានដែរឬសូមប្រុងស្មារតីឲ្យអធិដ្ឋានកុំឲ្យចាញ់ការល្បួងឡើយសូមប្រុងស្មារតីហើយអធិដ្ឋានកុំឲ្យចាញ់ការល្បួងឡើយចង់និយាយជាងពាក្យមួយម៉ាត់ទៀតណាសូមព្យាយាមស្ដាប់សំឡេងរបស់ព្រះជាម្ចាស់ជាជាងស្ដាប់សំឡេងអវិជ្ជមានដែលនិយាយមកកាន់អ្នកនៅពេលដែលយើងអធិដ្ឋាននៅពេលដែលយើងរៀបចំចិត្តនៅពេលដែលលោកដាវីតដាក់ឲ្យអេផូតមកដល់គឺចិត្តរបស់ដាវីតចាប់បានមានអារម្មណ៍ប៉ះពាល់អំពីព្រះជាម្ចាស់អារម្មណ៍នៃបរិយាកាសនៃការថ្វាយបង្គំនៃការសរសើរដំណាងនៃការត្រង់ត្រាប់ស្ដាប់នៅព្រះសូសៀងរបស់ព្រះជាម្ចាស់នៅពេលដែលលោកអ្នកបងប្អូនរៀបចំអេរយាបថនៅក្នុងស្ថានភាពនេះលោកអ្នកបងប្អូននឹងដឹងព្រះអង្គថាកុំឲ្យចាញ់ការល្បងឡើយវិញ្ញាណរបស់មនុស្សប្រុងប្រៀបជាស្រេចមែនតែគេនៅទន់ខ្សោយព្រោះនិស័យលោកីមាននិស័យលោកីណាព្រះអង្គបានយាងចេញទៅម្ដងទៀតជាលើកទី2ហើយទូលអង្វរថាអោព្រះបបិដាយប្រសិនបើទូបង្គំត្រូវតែទទួលពេញនៃទុក្ខលំបាកនេះជៀសពុំបានទេនោះសូមឲ្យសម្រេចតាមព្រះអតីតរបស់ព្រះអង្គចុះចង់និយាយថាពេញនឹងដឹងតែលំបាកហើយដឹងតែយ៉ាប់ហើយថាបើទៅមិនរួចទេបើសិនព្រះអង្គថាឲ្យទូបង្គំធ្វើបេសកកម្មនឹងទេសូមឲ្យទូបង្គំធ្វើបេសកកម្មខ្លះនៅក្នុងជីវិតរបស់លោកអ្នកបងប្អូននៅខ្ញុំជាបេសកកម្មដែលធំជាងលោកអ្នកបងប្អូនខ្លាំងមែនទែនបេសកកម្មខ្លះនៅក្នុងជីវិតរបស់យើងជាបេសកកម្មធំជាងប្រាជ្ញារបស់យើងមែនទែនបេសកកម្មនៅខ្លះនៅក្នុងជីវិតរបស់យើងជាបេសកកម្មធំជាងលុយដែលលោកអ្នកបងប្អូនមានទៀតជាបេសកកម្មដ៏ធំមែនទែនដែលលោកអ្នកបងប្អូនមើលទៅគឺថាទៅមិនរួចទេលទ្ធភាពនេះទៅមិនរួចទេប៉ុន្តែនៅពេលដែលលោកអ្នកបងប្អូនលុតចុះនៅពេលដែលលោកអ្នកបងប្អូនស្ដាប់ព្រះអង្គសុំការអន្តរាគមន៍ដែលមកពីឋានសួគ៌ព្រះអង្គនឹងបង្ហាញផ្លូវរបស់ព្រះអង្គដូចជាព្រះអង្គបានបង្ហាញផ្លូវដល់ដាវីតចឹងលោកអ្នកបងប្អូននៅពេលនោះនៅពេលដែលយើងកំពុងរពយោដោយក្នុងរូបថតនោះនៅពេលដែលយើងអធិដ្ឋានចឹងតិចពោះនឹងអាចคลายទៅជាពោះអ្នកជឿព្រះអង្គដែរពោះហើយអត់កើតទេអ្នកនេះជឿព្រះអង្គអត់អាចខំបានទេហើយទីធ្លាក់តែរួយដៃពេកធ្លាក់ទៅក្នុងទឹកក្រពើនឹងคลายជាក្រពើមួយថាអត់បានទេម្នាក់នឹងមានអំណាចខ្លាំងណាស់មិនអាចខំបានទេចុះមកคลาវិញคลาថាហេអត់កើតទេតើសំទោសតោក្នុងរូបនឹងប៉ុន្តែបាទតោនោះថាស៊ីមិនកើតទេលោកណាមុនមានរឿងនៅក្នុងព្រះគម្ពីរដែលដានីយ៉ែលគាត់នៅក្នុងរូងតោតោដែលអត់ស៊ីអីសោះអត់ហ៊ានស៊ីដានីយ៉ែលទេដោយសារដានីយ៉ែលមានព្រះជាអម្ចាស់គង់នៅជាមួយនៅពេលដែលលោកណាមូនអាណាតិថាណាលោកណាមូនតោនឹងខ្លានឹងអ្វីដែលជាអ្នកធ្វើបាបធ្វើទុកបុកម្នេញដល់លោកណាមូនវាគ្មានសិទ្ធបំផ្លាញលោកណាមូនបានជាដាច់ខាតដោយសារតែលោកណាមូននៅខាងព្រះជាអម្ចាស់ខាងព្រះអង្គខាងព្រះអង្គនៅខាងព្រះអង្គព្រះអង្គជាអ្នកជួយគេលោកណាមូនអធិដ្ឋានសំខាន់មែនអ្នកខ្លាំងគ្រាន់តែនិយាយអធិដ្ឋានសំខាន់ណាស់លោកអ្នកបងប្អូនហើយអធិដ្ឋានម្ដងកុំឈប់អធិដ្ឋានពីរដងកុំឈប់ព្រះយេស៊ូវគឺតែអធិដ្ឋានពីរដងអធិដ្ឋានរហូតភ្នំដែលនៅពីមុខលោកអ្នកបងប្អូនត្រូវតែរើចេញក្នុងពលាមប្រោម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនអត់អធិដ្ឋានឲ្យភ្នំនឹងត្រូវតែរើចេញភ្នំនឹងគ្មានសិទ្ធធ្វើវិធានសនាមកបំផ្លាញយើងជាដាច់ខាតអេមែនអធិដ្ឋានត្រូវតែរើចេញបងអញមិនរើចេញយើងនៅអធិដ្ឋានទៀតយើងអធិដ្ឋានឲ្យភ្នំអញត្រូវទៅរើចេញនៅចំណុចទី2នៅពេលដែលយើងមានសម្ពាធបញ្ហានៃជីវិតយើងត្រូវធ្វើអីទៀត
ចំណុចទី2ត្រូវធ្វើការជាមួយមនុស្សដែលលោកអ្នកបងប្អូនស្គាល់នៅក្បែរលោកអ្នកបងប្អូនត្រូវធ្វើការជាមួយគាត់យកគាត់ជាក្រុមការងារដ៏សំខាន់របស់យើងលោកអ្នកបងប្អូនបើយើងមើលអំពីក្រុមការងារដាវីតសិតជាអ្នកមិនល្អទេអ្នកពាក់លុយគេពាក់លុយគេអត់សងលុយគេរត់ទៅរត់ដាវីតអ្នកមានបញ្ហាមួយស្ដាច់បាទសិតតអ្នកមានបញ្ហាទាំងអស់ដាវីតបានប្រែក្លាយមនុស្សដែលរត់ចោលសង្គមលោកអ្នកមកពេលខ្លះយើងថាបើផែនដីនឹងមានកន្លែងរត់ឲ្យផុតណាខ្ញុំរត់ឲ្យផុតផែនដីដែលលើគេនិយាយចឹងអត់ខ្ញុំចង់រត់ឲ្យផុតផែនដីបាត់បញ្ហាខ្ញុំវាធំពេកខ្ញុំចង់រត់ឲ្យផុតផែនដីរត់មិនផុតទេលោកអ្នកបងប្អូនរត់មិនផុតទេប៉ុន្តែយើងរមើលអ្នកណានៅលើផែនដីនេះដែលនៅក្បែរលោកអ្នកបងប្អូនដែលលោកអ្នកបងប្អូនអាចធ្វើការជាមួយពួកគេបាននៅក្នុងរឿងនេះសាមយ៉ោ30ខទី9ដល់ខទី10លោកអ្នកបងប្អូនលោកដាវីតនិងទាហានទាំង600ដែលនៅជាមួយលោកក៏នាំគ្នាចេញដំណើរទៅលុះទៅដល់ទឹកជ្រោះបេសោតាហានមួយក្រុមឈប់នៅទីនោះខទី10លោកដាវីតនិងទាហាន400នាក់បន្តដំណើរទៅទៀតដោយទុកទាហាន200នាក់ឲ្យនៅខាងក្រោយព្រោះពួកគេហេវហត់ពេកពុំអាចឆ្លងទឹកជ្រោះបេសោនោះបានលោកអ្នកបងប្អូនពីមុនមានគ្នា600នាក់ទៅតាមវាយជាមួយសត្រូវឥឡូវអ្នក200នាក់បាក់កម្លាំងហើយនៅសល់តែ400នាក់ទេតែយើងធ្វើម៉េចពេលយើងគិតថាអូកម្លាំងយើងខ្សោយហើយលោកអ្នកបងប្អូនពេលខ្លះកម្លាំងរបស់លោកអ្នកបងប្អូនហើយនឹងកម្លាំងខ្ញុំចុះខ្សោយហើយប៉ុន្តែកម្លាំងព្រះអង្គមិនខ្សោយជាដាច់ខាតនៅក្នុងការជួយលោកអ្នកបងប្អូនព្រះអង្គមិនខ្សោយទេលោកអ្នកបងប្អូនអ្នកដែលព្រះអង្គបានដាក់ឲ្យជួយយើងអ្នកដែលព្រះអង្គបានដាក់ជួយយើងប្រហែលជាអ្នកនឹងជាអ្នកអន់មែនប្រហែលជាអ្នកនឹងមិនបានការមែនចំពោះមុខមនុស្សប៉ែអ្នកនឹងមិនសូវឆ្លាតមែនប៉ែអ្នកនឹងមិនធ្លាប់រកស៊ីរួមមានចំនួនអីណាមែនប្រហែលជាគាត់ផាច់អន់អន់ចឹងមែនប៉ុន្តែដោយសារតែមានចំនួនមកពីប្រងចាក់ប្រេងតាំងឲ្យគេគ្រប់គ្នាខ្លាយទៅជាអ្នកពូកែទាំងអស់គ្នាដើម្បីជួយលោកអ្នកបងប្អូនទាំងអស់គ្នាឲ្យសម្រេចទីដែរព្រះអង្គនឹងចាក់ប្រេងតាំងរបស់ព្រះអង្គលើអ្នកទាំងអស់នោះអ្នកដែលយើងធ្វើថាមិនបានការមើលទៅមិនកើតព្រះអង្គនឹងចាក់ប្រេងតាំងគេឲ្យគេខ្លាយទៅជាមនុស្សដែលពិសេសដែលអាចជួយលោកអ្នកបងប្អូនទាំងអស់គ្នាបានលោកអ្នកបងប្អូនសំខាន់ណាស់មនុស្សនៅក្បែរយើងសំខាន់មែនទែនលោកអ្នកបងប្អូនយើងមិនអាចទាត់អ្នកនៅក្បែរយើងចោលទេស្វាមីភរិយារបស់លោកអ្នកបងប្អូនសមាជិកនៅក្នុងក្រុមគ្រួសារលោកអ្នកបងប្អូនជាមនុស្សសំខាន់ណាស់សំខាន់មែនទែនអ្នកនៅក្នុងក្រុមការងារលោកអ្នកបងប្អូនជាមនុស្សសំខាន់មែនទែនលោកអ្នកបងប្អូនមិនអាចទាត់ណាម្នាក់ចោលទេអតិថានឲ្យគេលោកអ្នកបងប្អូនដែលសឹងថាលោកកនឹងអត់សូវមានប្រាជ្ញាខ្សោយលោកខនឹងអត់សូវមានគំនិតឆ្នៃប្រឌិតអ្នកនោះតែងតែឲ្យបាត់លុយអ្នកនោះតែងតែមានឲ្យទៅទិញអីគេលុយអាប់មកដូចថាតែងតែបាត់លុយអ្នកនោះតែងតែមានបញ្ហាអតិថានសូមឲ្យព្រះអង្គប្រទានប្រាជ្ញាឲ្យលោកកលោកខនឹងមែនអេមែនលោកអ្នកបងប្អូនអតិថានព្រះអង្គកនឹងព្រះអង្គខនឹងជាសមាជិកនៃក្រុមការងារទូបង្គំអ្នកនឹងប្រហែលជាមិនកើតទេព្រះអង្គហើយប៉ុន្តែទូបង្គំសូមព្រះអង្គជួយគាត់ព្រះអង្គជួយគាត់ដើម្បីគាត់ជួយខ្ញុំព្រះអង្គសូមជួយគាត់ព្រះអង្គសូមដាក់ប្រាជ្ញារបស់ព្រះអង្គទៅលើអ្នកនោះលោកអ្នកបងប្អូនព្រះអង្គ
អាចជួយគេឲ្យគេជួយលោកអ្នកបងប្អូនបានជាអ្នកដែលនៅក្បែរយើងសំខាន់អ្នកខ្លះនៅក្បែរយើងយូរឆ្នាំហើយ2ឆ្នាំ3ឆ្នាំ4ឆ្នាំ5ឆ្នាំ4 10ឆ្នាំយើងមិនអាចទាត់គេចោលទេលោកអ្នកបងប្អូនដែលមានស្វាមីភរិយាយើងមិនអាចទាត់ស្វាមីភរិយាយើងចោលទេលោកអ្នកបងប្អូនមិនអាចទេលោកអ្នកបងប្អូនគឺគាត់ត្រាំត្រែងជាមួយយើងយូរឆ្នាំមកហើយគាត់នៅក្នុងក្រុមគូសាយើងយូរមកហើយគាត់នៅក្នុងក្រុមការងាររបស់យើងយូរមកហើយមិនអាចទាត់គាត់ចោលបានជាដាច់ខាតអេមែនទៅអធិដ្ឋានឲ្យគាត់ឲ្យគាត់មានប្រាជ្ញាឲ្យគាត់មានជំនួយឲ្យគាត់មានការឧបត្ថម្ភដែលមកពីព្រះជាម្ចាស់និយាយជំនឿទៅកាន់គាត់និយាយសេចក្តីសង្ឃឹមទៅកាន់សមាជិករបស់យើងសមាជិកក្រុមរបស់យើងនិយាយសេចក្តីសង្ឃឹមទៅកាន់ស្វាមីភរិយារបស់យើងនិយាយសេចក្តីសង្ឃឹមទៅកាន់ក្រុមការងាររបស់យើងនិយាយសេចក្តីសង្ឃឹមនឹងជំនឿទៅកាន់កូនចៅរបស់យើងកុំតាំងតលូពីគាត់ខ្លាំងពេកលោកអ្នកបងប្អូនពេលនោះលោកអ្នកបងប្អូននឹងឃើញការអ្វីដែលកើតឡើងមិនធម្មតាគេខ្លាយទៅជាវីរៈបុរសវីរៈនារីដ៏អស្ចារ្យរបស់លោកអ្នកបងប្អូនហើយអេមែនចំណុចទី3ដើម្បីចេញរួចពីស្ថានភាពនេះផ្ដោតអារម្មណ៍ទៅលើរូបភាពធំរូបភាពនៃជ័យជំនះជ័យជំនះរបស់យើងជាស្អីជ័យជំនះរបស់ដាវីតនៅពេលនោះជាក្រុមគ្រួសាររបស់គាត់ត្រូវតែបានមកភូមិគាត់វិញគាត់ត្រូវតែទៅរំដោះក្រុមគ្រួសាររបស់គាត់មកភូមិរបស់គាត់វិញលោកអ្នកបងប្អូនទាំងអស់គ្នានៅក្នុងជីវិតរបស់យើងយើងត្រូវតែរំដោះលោកអ្នកបងប្អូននិងក្រុមគ្រួសាររបស់លោកអ្នកបងប្អូនឲ្យរួចពីកិច្ចការដែលអារក្សបានដាក់មកលើក្រុមគ្រួសាររបស់យើងជាយូរឆ្នាំមកហើយយើងត្រូវតែរំដោះគេឲ្យខាងតែបានអេមែនអេមែនអត់លោកអ្នកបងប្អូនអេមែនអត់រំដោះគេជារូបភាពធំជាជ័យជំនះសម្រាប់ក្រុមគ្រួសាររបស់យើងគេត្រូវតែបានរំដោះគេត្រូវតែចូលនៅក្នុងព្រះរាជរបស់ព្រះជាម្ចាស់គេត្រូវតែស្គាល់ព្រះជាអម្ចាស់សាមយ៉ែលចំពុកទី30ដែរខទី16បរោះទាំងនោះក៏នាំលោកដាវីតពេលនឹងក៏លោកអ្នកបងដល់ពេលទៅដល់ទៅរមើលទៅទិសសម្បនណាបើលោកអ្នកបងមើលកន្លែងទៅនឹងឃើញថាប្រងបានពហុគុណមហូបទៀតប្រងបានឲ្យដាវីតទៅជួបជាមួយបរោះម្នាក់នៅវិលហើយទៅហ៊ានបរោះម្នាក់នឹងបានផ្គត់ផ្គង់មហូបដល់ទៅហ៊ាន400នាក់សួរថាបានមហូបមកពីណាប្រងមានតែប្រងទ្រិបគុតគងមនុស្សម្នាក់មានមហូបហើយគុតគងដល់តាហ៊ាន400នាក់ប្រងធ្វើការអស្ចារ្យឃើញអត់លោកអ្នកបងប្អូនមនុស្សតែម្នាក់គុតដែលដាវីតបានជួបហើយមនុស្សនោះបានប្រាប់ថាអូដាវីតក៏សួរថាគេនៅណាមានឃើញពួកគេដែលនាំមកក្រុមគូសាយើងទៅអត់បរោះនោះក៏នាំលោកដាវីតទៅដល់ពួកអាម៉ាឡេកដែលស្នាក់នៅពីសពេញនៅក្នុងតំបន់នោះហើយកំពុងតែស៊ីផឹកសបាយដោយសារគេរឹបអូសបងជ័យសម្ផល់ជ័យយផនដល់សន្ធឹកសន្ធាប់ពីស្រុកភេតប៉ាឡេស្ទីននិងស្រុកយូដាលោកដាវីតក៏វាយប្រហារពួកនោះក្នុងថ្ងៃបន្ទាប់ពេលខ្លះលោកអ្នកបងប្អូនកុំបន្ទាន់ពេកនៅពេលឧបសគ្គដែលយើងពីមុខសូមជាមើលឲ្យគ្រប់ជ្រុងជ្រោយទៅដល់ភ្លាមឋានសុខស្រត្រូវនៅមុខនោះហើយខ្ញុំវាយភ្លាមភ្លាមពេលខ្លះវាយភ្លាមអាថាកភ្លាមភ្លាមវាក៏ល្អប៉ុន្តែពេលខ្លះគឺយើងបានអាចមកសម្រាកមកយប់សិនដើម្បីមើលត្រង់ទ្រេយើងសម្រាកមកយប់យើងក៏អាចមានកម្លាំងហើយយើងចាប់ផ្ដើមគិតថាតើយើងចូលតាមជ្រុងណាទិសតំបន់ណាកលតិសណ្ណាបលាស់ណាចូលទៅដើម្បីឲ្យមានជ័យជំនះនៅពេលដែលយើងធ្វើសង្គ្រាមនៅពេលដែលយើងទៅសមរភូមិនៅពេលដែលយើងប្រកបមុខរបរអ្វីវិញគឺយើងចង់បានជោគជ័យមែនអត់លោកអ្នកបងប្អូនមែនអត់អញ្ចឹងនៅពេលហ្នឹងពេលបរាជ័យហើយលោកអ្នកបងប្អូនពេលខ្លះ
បរាជ័យហើយយើងចង់ទៅបរាជ័យទៀតមិនអត់ទេយើងត្រូវមើលឲ្យគ្រប់ជ្រុងជ្រោយតិចដើម្បីបន្តដំណើរតទៅមុខទៀតលោកអ្នកបងប្អូនយើងមើលគ្រប់ជ្រុងទៅមកយប់ទៀតសិននៅថ្ងៃបន្ទាប់តាំងពីព្រលឹមរហូតដល់ព្រលប់គ្មាននរណាម្នាក់រត់រួចឡើយលើកលែងតែពួកយុវជន400នាក់ដែលជិះអូតគេចខ្លួនចេញទៅលោកអ្នកបងប្អូននេះពិតជាសំខាន់លោកអ្នកបងប្អូនមួយទៀតមួយសំយូអែលដែល30:21ដល់24លោកដាវីតក៏វិលត្រឡប់ទៅជួបទាហានទាំង200នាក់ដែលហេវហត់ខ្លាំងពេកមិនអាចទៅតាមលោកហើយដែលគេបានទុកឲ្យសម្រាកនៅក្បែរទឹកជ្រោះបេសោះនោះពួកគេរត់ទៅទទួលលោកដាវីតនិងអ្នកដែលនៅជាមួយលោកផងទាហានលោកដាវីតចូលទៅជិតហើយសួរសុខទុក្ខពួកគេនៅក្នុងចំណោមទាហានរបស់លោកដាវីតមានអ្នកខ្លះមានចិត្តអាក្រក់និងចិត្តពាលនាំគ្នាពោលលឿងថាអ្នកទាំងនេះអត់បានទៅជាមួយពួកយើងទេដូច្នេះមិនត្រូវចែកជ័យភ័ណ្ឌដែលយើងដណ្ដើមមកវិញឲ្យពួកគេទេគឺប្រគល់បានត្រឹមតែប្រពន្ធនិងកូនរបស់គេឲ្យគេចេញទៅវិញប៉ុណ្ណោះបានហើយតែបានជ័យភ័ណ្ឌជ័យលាភីមកទុកតែខ្លួនឯងដូចតែអ្នកប៉ុណ្ណាំងឡានណាលោកអ្នកបងប្អូនគេបើកឡានប៉ុណ្ណាំងវីវីវីហ្វមយល់ប៉ុនគេបានជ័យជំនះបានលេខ1គឺលើកតុងគេនឹងមិនបានឃើញអ្នកនៅដូរកង់ឡានឲ្យគេនេះគេអត់បានឃើញអ្នកដែលជួយរៀបប្រេងឲ្យគេអត់បានជួយសម្អាតឡានគេធ្វើម៉េចឲ្យឡានគេនឹងដំណើរការល្អលោកអ្នកបងប្អូនដើម្បីមានជ័យជំនះនៅក្នុងជីវិតមនុស្សម្នាក់មានជ័យជំនះត្រូវការមានមនុស្សជាច្រើននៅជុំវិញយើងហើយអ្នកជាច្រើននឹងគួរតែមានចំណែកដែរបើអត់មានចំណែកសោះអត់កើតទេណាលោកអ្នកបងប្អូនអត់កើតពួកគេថាឯងមិនអាចទេពួកនឹងអត់ទៅវាយមួយយើងផងមិនអាចឲ្យ ABC ទេឲ្យដល់ប្រពន្ធកូនវាទៅវិញទៅមកណាដេវីតថាអត់ទេអត់ទេបាទខទី23លោកដាវីតមានប្រសាសន៍ថាបងប្អូនហើយមិនត្រូវប្រព្រឹត្តដូចនេះចំពោះទ្រព្យសម្បត្តិដែលព្រះអង្គម្ចាស់ប្រទានមកយើងនោះឡើយបាត់ព្រះអង្គបានការពារយើងព្រមទាំងប្រគល់ពួកចៅដែលបានវាយប្រហារយើងមកក្នុងកណ្ដាប់ដៃរបស់យើងទាំងអស់គ្នាហើយរបស់យើងដែរមិនត្រូវឲ្យនរណាម្នាក់ធ្វើតាមពាក្យរបស់បងប្អូនឡើយឃើញអត់លោកអ្នកបងប្អូនដាវីតគាត់មិននិយាយថាឈួតឲ្យឈួតភ្លើភ្លើអត់និយាយចឹងទេអត់ត្រូវធ្វើចឹងទេអត់ត្រូវធ្វើចឹងទេរបស់បងប្អូនឡើយត្បិតអ្នកទៅច្បាំងបានទទួលប៉ុណ្ណាអ្នកនៅចាំអីវ៉ាន់ក៏ទទួលប៉ុណ្ណោះដែរគឺត្រូវចែកឲ្យបានស្មើគ្នាមានអ្នកដែលទៅធ្វើសង្គ្រាមអ្នកនៅចាំអីវ៉ាន់លោកអ្នកបងប្អូនដូចខ្ញុំនិយាយចឹងដើម្បីមានអ្នកណាម្នាក់ខ្លាយជាវីរៈបរោះបើអត់មានវីរៈនារីបើអត់មានអ្នកដែលជួយគាត់នៅជុំវិញគាត់អត់អាចទៅដល់ទីដែរតែគាត់ត្រូវតែទេគាត់ត្រូវការមានអ្នកជំនួយរបស់គាត់គាត់ត្រូវមានក្រុមរបស់គាត់អ្នកខ្លះអត់បានជួយអីទេគាត់នឹងជួយសាយអាវុធទៅប៉ុណ្ណឹងអ្នកខ្លះអត់បានជួយអីគាត់នឹងជួយជូតអាវុធទៅប៉ុណ្ណឹងអ្នកខ្លះអត់បានជួយអីទៅជួយដាំបាយគេហូបណែទៅជួយដាំបាយគេហូបចាំខ្ញុំមានចំណាយដែរខ្ញុំមានចំណាយនៅក្នុងជ័យជំនះនេះដែរដោយសារខ្ញុំដាំបាយគេហូបអ្នកខ្លះថាអូខ្ញុំមានជ័យជំនះខ្ញុំមានចំណាយនៅក្នុងជ័យជំនះនេះដែរដោយសារខ្ញុំបានអតិថិជនខ្ញុំអត់អានអតិថិជនឲ្យគាត់លោកអ្នកបងប្អូនជាទីគោរពស្រឡាញ់នៅក្នុងព្រះអង្គជីវិតនេះមានន័យណាស់អរិយមិនអាចធ្វើបាបលោកអ្នកបងប្អូនតាមអំពើចិត្តវាទេកូនប្រុសកូនស្រីរបស់លោកអ្នកនៅក្នុងផ្ទះរបស់លោកអ្នកចង់ឃើញលោកអ្នកជាវីរៈបរោះវីរៈនារីរបស់គេ
បើសិនជាយើងមិនអាចធ្វើជាវីរៈបុរសវីរៈនារីរបស់គេបានទេលោកអ្នកបងជីវិតរបស់គេដែលព្រះអង្គបានផ្ទុកដាក់គេនៅក្នុងក្រុមគូសាររបស់យើងអត់កើតទេលោកអ្នកបងប្អូនអត់កើតទេបើសិនជាព្រះអង្គឲ្យយើងធ្វើជាមេគេនៅក្នុងស្ថាប័នណាមួយលោកអ្នកបងប្អូនគឺព្រះអង្គផ្ទុកចិត្តលោកអ្នកបងប្អូនឲ្យមើលខុសមើលត្រូវនៅក្នុងស្ថាប័ននឹងឯងលោកអ្នកបងប្អូនមិនមែនត្រឹមតែធម្មតាធម្មតាទេលោកអ្នកបងប្អូនព្រះអង្គបានដាក់ដេវីតគាត់ត្រូវមើលខុសមើលត្រូវលើសហគមន៍មុងទាំងមូលលើសហគមន៍ក្រោយមកបានគាត់មើលខុសមើលត្រូវលើប្រទេសជាតិមួយទាំងមូលពេលវេលានេះជាពេលវេលារបស់លោកអ្នកបងប្អូនទាំងអស់គ្នាទោះជាកលតិសៈខាងមុខនឹងទៅជាយ៉ាងណាក៏ដោយបើយើងមើលព័ត៌មានអូនៅMiddle East បានមានឯណាអ៊ីស្រាអែលបាញ់គ្នាឯណាសេរីឯណាយើងមើលទៅលោកអ្នកបងប្អូនឲ្យកាន់តែមើលព័ត៌មានមិនល្អកាន់តែបន្ថែមបញ្ហាដាក់ក្នុងចិត្តរបស់យើងមែនអត់លោកអ្នកបងប្អូនមែនអត់មើលយូរទៅកាន់តែមានបន្ទុកមានបន្ទុកមានបន្ទុកបន្ទុកយូរទៅកើនឡើងកើនឡើងធ្វើឲ្យលោកអ្នកបងប្អូនយកបន្ទុកដែលខ្លួនមានប្រចាំថ្ងៃនឹងឲ្យបន្ថែមលើបន្ទុកដែលលោកអ្នកបងប្អូនមិនត្រូវទទួលថ្ងៃនេះខ្ញុំចង់លើកទឹកចិត្តលោកអ្នកបងប្អូនថាព្រះអង្គអាចជួយលោកអ្នកបងប្អូនបានលោកអ្នកបងប្អូនមិនមែនជាមនុស្សអន់ពេកដែលព្រះអង្គប្រើមិនកើតនោះឡើយព្រះអង្គអាចប្រើលោកអ្នកបងប្អូនបានខ្ញុំចង់អធិដ្ឋានសម្រាប់លោកអ្នកបងប្អូនបន្តិចសូមអញ្ជើញក្រោកឈរឡើង Hallelujah Hallelujah ប្រសិនបើលោកអ្នកបងប្អូនមានអារម្មណ៍ថាលោកគ្រូខ្ញុំស្ទះមែនតើលោកគ្រូបញ្ហាផ្លូវចិត្តខ្ញុំយ៉ាប់ដែរលោកគ្រូលោកគ្រូបញ្ហាទំនាក់ទំនងខ្ញុំយ៉ាប់ដែរក្រុមគូសាររបស់ខ្ញុំយ៉ាប់ដែរស្ថានភាពរបស់ខ្ញុំយ៉ាប់ដែរនៅក្នុងអត្ថបទគម្ពីរម៉ាថាយ10:11បានចែងថាអស់អ្នកដែលនឿយហត់និងមានបន្ទុកធ្ងន់ណាស់សូមមករកខ្ញុំខ្ញុំនឹងឲ្យអ្នករកគ្នាបានសម្រាកចូលយកនឹមរបស់ខ្ញុំដាក់លើអ្នករកគ្នាហើយរៀនពីខ្ញុំទៅអ្នករកគ្នានឹងបានស្ងប់ជាមិនខានបាត់ខ្ញុំ slot នឹងមានចិត្តសភាពនឹមរបស់ខ្ញុំស្រួលហើយបន្ទុករបស់ខ្ញុំដាក់លើអ្នករកគ្នាក៏ស្រាលដែរហើយទំនុកដំណការ55ខទី2បានចែងថាចូលផ្ញើជីវិតលើព្រះអង្គម្ចាស់នោះទ្រង់នឹងជួយគ្រប់គ្រងអ្នកជាមិនខានបិទព្រះអង្គមិនដែលទុកអ្នកទុកឲ្យមនុស្សសុចរិតត្រូវបរាជ័យរហូតនោះទេលោកអ្នកបងប្អូនខ្ញុំពិតជាអត់ដឹងថាស្ថានភាពដែលលោកអ្នកបងប្អូនកំពុងតែជួបប្រទះលោកអ្នកបងប្អូននៅទីនេះលោកអ្នកបងប្អូននៅក្នុងអនឡាញជួបប្រទះយ៉ាងម៉េចទេបងប្អូនខ្ញុំជឿថាព្រះដែលខ្ញុំនិយាយប្រងទោះជាលោកអ្នកបងប្អូនជួបប្រទះបញ្ហាមិនក៏ដោយប្រងអាចជួយលោកអ្នកបងប្អូនបានតោះយើងអធិដ្ឋាន Hallelujah Hallelujah ទូបង្គំសូមសរសើរសូមសរសើរនំកាងព្រះយេស៊ូវអូជើចកាងប្រងជើចកាងប្រងបានរំដោះទូបង្គំឲ្យមានសេរីភាពបានរំដោះបងប្អូនទូបង្គំឲ្យមានសេរីភាពបានរំដោះចិត្តគំនិតបងប្អូនទូបង្គំដែលស្ទះឲ្យមានសេរីភាពហូសូមសរសើរដំណាងប្រង Hallelujah ទូបង្គំទាំងអស់គ្នាបានឃើញអំពីការអស្ចារ្យដែលព្រះអង្គបានធ្វើរួចមកហើយព្រះអង្គនឹងបន្តធ្វើការនេះថែមទៀត Hallelujah ព្រះអង្គទូបង្គំសំរងសំជាងមកអន្តរាគមជួយបងប្អូនទូបង្គំដែលខ្សោយដែលអស់កម្លាំងដែលបាក់ទឹកចិត្តប្រងឲ្យអ្នកខ្លះមិនទំទៅបាក់ទឹកចិត្ត
អស់ទាំងថវិកានៅក្នុងការរកស៊ីនៅក្នុងការប្រកបមុខរបរនៅក្នុងការចិញ្ចឹមជីវិតខ្លួនផ្ទាល់ផងព្រះទូបង្គំសុំប្រសិនបើព្រះអង្គអាចចិញ្ចឹមលោកអេឡាយចាឲ្យក្អែកទៅបំពេញគេបានព្រះអង្គក៏អាចចិញ្ចឹមបងប្អូនរបស់ទូបង្គំទាំងអស់គ្នាបានដែរព្រះអង្គអើយសូមប្រហោះរបស់ព្រះអង្គមកដាក់ដាក់លើកូនប្រុសកូនស្រីរបស់បងប្អូនម្នាក់ម្នាក់ទាំងអស់គ្នានេះព្រះអង្គកុំព្រះអង្គលោកដាវីតបានចែងថាតាំងពីគាត់កើតមកដល់គាត់ស្លាប់គាត់មិនដែលឃើញមនុស្សកូនរបស់មនុស្សសុចរិតទៅសុំទានគេហូបជាដាច់ខាតបាត់ព្រះអង្គផ្ទាល់ជាអ្នកផ្គត់ផ្គង់គេព្រះអង្គឲ្យសូមឲ្យព្រះអង្គបានជាងមកផ្គត់ផ្គង់បងប្អូនដែលជាសះរបស់ព្រះអង្គឲ្យដំណើរជីវិតនេះពេញទៅដោយកម្លាំងដែលជាជំនួយដែលមកពីព្រះអង្គសូមឲ្យបងប្អូនទូបង្គំទទួលបាននូវកម្លាំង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 ប្រាជ្ញាប្រាជ្ញាប្រាជ្ញាជំនួយដែលគាត់ត្រូវការប្រពំពេញដល់គាត់ទូបង្គំជឿថាព្រះអង្គទ្រង់ព្រះសម្ដាប់ហើយឆ្លើយតបព្រះអង្គឲ្យសុំទូបង្គំសុំទទួលយកថាព្រះអង្គធ្វើបានបងប្អូនទូបង្គំធ្វើបានអេមែន and amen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  ក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនសូមប្រងវទានពរលោកអ្នកបងប្អូនទាំងអស់គ្នាហើយខ្ញុំសង្ឃឹមថាព្រះបន្ទូលនៅថ្ងៃនេះពិតជាលើកទឹកចិត្តនិងផ្ដល់កម្លាំងទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាហើយប្រសិនបើលោកអ្នកបងប្អូនទាំងអស់គ្នាមានអារម្មណ៍ថាព្រះអង្គបានប៉ះពាល់ចិត្តដើម្បីចូលរួមចំណែកនៅក្នុងការគាំទ្រតាមរយៈការថ្វាយចូលមកក្នុងក្រុមជំនុំជីវិតថ្មីដើម្បីចូលរួមគាំទ្រកិច្ចការដែលក្រុមជំនុំជីវិតថ្មីធ្វើនៅក្នុងការផ្សាយនឹងល្អប្រកាសសិស្សនិងដាំក្រុមជំនុំលោកអ្នកបងប្អូនអាចចូលរួមជាមួយនឹងក្រុមជំនុំជីវិតថ្មីសូមព្រះជាម្ចាស់ប្រទានពរ